ជនទាំងអស់គ្នាមកតាមដានទស្សនានៅកម្មវិធីប្រដាល់វិញម្ដងសូមគ្រប់អញ្ជើញអាឡូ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 បាទសូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងអស់លោកប្រិមិត្តទាំងអស់ទូរទស្សនិកជនទាំងអស់ដែលអញ្ជើញមកទស្សនាថ្ងៃនេះនៅក្នុងខួប10ឆ្នាំរបស់ស្ថានីយ៍ទូរទស្សន៍ CTN ប៉ុន្តែយើងចាប់ផ្ដើមព្រៀងខ្ញុំជឿថាយ៉ាងហោចក៏ខ្ញុំមានប្រិមិត្តនៅខាងមុខច្រើនអញ្ចឹងខ្ញុំសូមហូមួយសាបាទសូមជម្រាបអស់លោកលោកស្រីឲ្យបានជ្រាបផងដែរថាកន្លងមក10ឆ្នាំកន្លងមកនេះ CTN បាននិយាយអំពីវិស័យកីឡាគឺមានប្រដាល់បែបសកលមានប្រដាល់បែបក្បាច់គុណបុរាណខ្មែរហើយក៏មានប្រដាល់បែបបកតោហើយក៏មានប្រដាល់បែបអន្តរជាតិមានច្រើនប៉ុន្តែមានប្រដាល់មួយដែលយើងមិនធ្លាប់មានគឺការប្រដាល់នេះបើសិនបើបងប្អូនក្លែកមើលមែនតើរិញនេះមិនដូចរិញយើងប្រដាល់ធម្មតាទេរិញប្រដាល់ធម្មតាគឺមានតែ4ជ្រុងនិងមានខ្សែរិញតែ4តែរិញនេះ6ជ្រុងហើយមានខ្សែរិញដល់តែ5រិញនេះគឺសម្រាប់ប្រដាល់ឆ្នាំថ្មីឆ្នាំ2013របស់ស្ថានីយ៍ទូរទស្សន៍ MyTV ចង់ជម្រាបផងដែរថាកន្លងមកយើងមានប្រដាល់សេរីប្រដាល់សេរីគឺប្រដាល់ឈរណាប្រដាល់ឈរអោបគ្នាអាបៀតចាប់ចេញក្រៅរិញក៏អាបៀតចាប់អត់ធ្វើអ្វីឲ្យតែរៀងខំតិចតួចអោបតិចតួចគឺអត់មានសកម្មភាពគឺអាបៀតចាប់តែប្រដាល់ថ្មីអត់មានអាបៀតចាប់ងាយងាយទេឈរក៏វាយដេកក៏វាយប្រដាល់នេះមានឈ្មោះថាប្រដាល់ម៉ាសេរីខ្ញុំនិយាយលេងទេប្រដាល់វាថាវាម៉ាសេរីវាលើខ្ញុំតិចត្រង់ថាប្រដាល់នេះមានឈ្មោះថាកម្ពូលអ្នកប្រយុទ្ធកម្ពូលអ្នកប្រយុទ្ធគឺឈរក៏បានដេកក៏បានណាថ្ងៃនេះយើងគន់តែ show យើងគន់ចាំបង្ហាញថាយើងនឹងមានហើយឆ្នាំ2013យើងនឹងមានប្រកាសជាមានថ្ងៃនេះយើងធ្វើឲ្យមើលសិនពីគូដែលប្រដាល់ជាអន្តរជាតិតែជឿថាខ្មែរយើងមិនធ្លាប់មានយើងមានប្រដាល់ក្បាច់គុណបុរាណខ្មែរយើងមានវាយដេកវាយដើរវាយឈរវាយអង្គុយប៉ុន្តែយើងមិនធ្លាប់ធ្វើបរទេសគេធ្វើហើយបរទេសធ្វើបានហេតុអីខ្មែរយើងធ្វើមិនបានអ្វីដែល MyTV ចង់ធ្វើពេលនេះគឺចង់បង្ហាញថាខ្មែរក៏មានសក្តានុពលក៏មានសមត្ថភាពមិនចាញ់បរទេសគ្រាន់តែថ្មីសម្រាប់យើងដូច្នេះការប្រកួតថ្ងៃនេះយើងអាចនឹងចាញ់ប្រៀបបរទេសបន្តិចបន្តួចតែជួនកាលมันប្រកាសដែរណាជួនកាលខ្មែរយើងអាចនឹងប្រកែខ្ញុំអត់ទាន់ធៀងទេខ្មែរយើងអាចប្រកែព្រោះថាយើងមានក្បាច់បាតពីដើមមកច្រើនគួរតែយើងមិនធ្លាប់អនុវត្តការប្រកួតថ្ងៃនេះខាងណាឈ្នះខាងណាចាញ់គឺជាការប្រកួតមិត្តភាពតែប៉ុណ្ណោះបាទដូច្នេះសូមអបអរសម្លេងខ្លាំងខ្លាំងទាំងអស់គ្នាមួយទៀតបាទចាំមកផ្លែតខ្ញុំចាំមកផ្លែតខ្ញុំអត់ដឹងថាអ្នកណាវាយមួយណាចាំផ្លែតបាទតែមុននឹងឈានដល់ការប្រកួតនេះបាទខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភកម្មវិធីក្នុងយប់នេះផងដែរសម្រាប់ការប្រកួតគឺមានស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស៊ីម៉ងអូតគុណភាពចំណាត់ថ្នាក់លេខ1 Selcard គឺជាក្រុមហ៊ុនទូរស័ព្ទចល័តឈានមុខគេលំដាប់ថ្នាក់លេខ1នៅកម្ពុជាសន្តាគារកម្ពុជាណាសន្តាគារនិមិត្តរូបនៃប្រវត្តិសាស្ត្រដែលស្ថិតនៅតាមដងទន្លេមេគង្គសម្រាប់ចៅក្រមនៃគូទី1នេះបាទជាក្រុមទី1ជាក្រុមមានតែ3ទេបាទជាក្រុមទី1សូមគ្រប់អញ្ជើញលោកជាណារាជាក្រុមទី2លោកហុកសុតិត្យាអ្នកឆ្លាញ់កីឡាស្គាល់លោកហុកសចិត្រាហុកសចិត្រាតានីលោកហុកសុតិត្យាបងប្អូនរបស់គាត់ជាក្រុមទី3លោកប៉ាន់សុផលចំណែកអញ្ញាកដានលើសង្វៀនគឺលោកស៊ុនកែវបាទសូមគ្រប់អញ្ជើញក៏សូមគោរពអញ្ជើញកីឡាករទាំង2នាក់ផងដែរបាទសូមអញ្ជើញដល់លើសង្វៀនប្រដាល់នេះគឺខុសពីប្រដាល់យើងច្រើនមែនទែន
ធម្មតាបើយើងប្រដាល់កីឡាករឡើងមកគឺលៀបស្រីឡាត់ឡើងអលដែលថាការប្រដាល់នេះគឺមានអាចនឹងមានបោកគ្នានៅក្នុងរੂលនៅក្នុងច្បាប់លក្ខណ្ឌិកៈនៃការប្រកួតនេះมันអាចលៀបស្រីឆ្លាតបានទេលៀបបានតែបន្តិចបន្តួចនៅតាមចិញ្ចើមរបស់គាត់គាត់មុននឹងឡើងលើសង្វៀនមានគណៈកម្មការត្រួតនៅពិនិត្យខាងក្រោមលៀបចិញ្ចើមពិនិត្យសពបែបយ៉ាងមុនគាត់ឡើងមកប្រដាល់នេះយូយូជាងយើងប្រដាល់ធម្មតាធម្មតាយើងប្រកួតក្នុងមួយទឹកមាន5នាទីប៉ុន្តែយើងចែកចេញជា2ប្រកួត3នាទីសម្រាប់2នាទីតែប្រដាល់នេះប្រកួត5នាទីសម្រាប់1នាទីតែយូលើយប់នេះវាជាកីឡាដ៏ថ្មីសម្រាប់កីឡាករយើងដូច្នេះយើងសូមឲ្យគេប្រកួត5នាទីសម្រាប់2នាទីខុសរួលត្រឹមតិចទេប៉ុន្តែបន្តិចទៀតយើងអាចនឹងប្រកួត5នាទីសម្រាប់1នាទីបានដូចគេបាទសូមជើងកីឡាករទាំងពីរបកគោក្រហមរួចហើយឈុតជលីសូមជើញបាទមុននឹងឈានដល់ការប្រកួតខ្ញុំបាទសូមជម្រាបជូនអំពីសមាជិករបស់កីឡាករទាំងពីរមកផ្លិតសិនបង្គោលក្រហមស្លៀកខោពណ៌ខ្មៅអាយុ21ឆ្នាំកម្ពស់ 1.66 ទម្ងន់ 57 គីឡូក្រាមធ្លាប់ប្រកួតតែ2ដងគត់សម្រាប់ក្បាច់ថ្មីបាទតែបើថាក្បាច់ផ្សេងៗគាត់អាចប្រកួតច្រើនធ្លាប់ប្រកួត2ដងមកពីសាលាគុនលបុកកតោឃ្លៀងមឿងខេត្តពោធិ៍សាត់ស្រុកកំណើតនៅភូមិខ្មាឃុំរលកសស្រុកសំពើមាសខេត្តពោធិ៍សាត់គ្រូបង្ហាត់គឺលោកអ៊ូថនលោកស្រីនាងកញ្ញាជាទីមេត្រីសូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រយុទ្ធខ្មែរឈុតឈុនលីខាងនេះផ្ទៃត្បិតតែគាត់ខ្មៅតែស្លៀកគាត់ស្លៀកខោពណ៌សបាទបង្គោលខៀវស្លៀកខោពណ៌សអាយុ23ឆ្នាំកម្ពស់ 1.70 ប្រហែលគ្នាណាប្រហែល70ដល់ 1.6 ស្រៀងគ្នាទម្ងន់ 57 គីឡូក្រាមដូចគ្នាធ្លាប់ប្រកួត3ដងលើសខ្មៅយើងម្ដង3ដងក្បាច់យើងសុទ្ធណា3ដងធ្លាប់ប្រកួត3ដងមកពីសាលាគុនMonster MMA Johannesburg នៃប្រទេសអាហ្វ្រិកខាងត្បូងលោកស្រីនាងកញ្ញាសូមតែនាំឲ្យស្គាល់ខ្លារខិនខ្មៅដែនដីវេទមន្តនៃទ្វីបអាហ្វ្រិកកាស៊ីមូឡូស្វែងកាZulu Boy គាត់មានក្បាច់សំខាន់ក្បាច់ជើងរបស់គាត់ហៅថា Zulu Boyបាទប្រទេសអាហ្វ្រិកត្បូងយើងធ្លាប់ឃើញហើយក្បាច់សត្វអូតកវែងវែងណាបាទសូមប្រគល់ទូរនទីទៅគណៈកម្មការប្រចាំការប្រកួតបាទជាលោកអ្នកនាងប្រិយមិត្តទស្សនិកជនសូមអញ្ជើញតាមដានទស្សនាគូទី1ទឹកទី1សាភីកម្ពុជាចាសម្រាប់សំណាងគូស្វាមីភរិយាឈ្នះរង្វាន់ដូចជាម៉ូតូហុងដាចាស្កូប2ទូរស័ព្ទ iPhone ទូរទស្សន៍ LCD ទូទឹកកកសាភីកម្ពុជានិងរង្វាន់ធំរង្វាន់ Pick up Vigo ប
បាទដើម្បីអបអរសាទរពិធីគម្រប់ខួប10ឆ្នាំរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍ CTN បាទ CTN បានបើកធ្វើការប្រកួតបាទកីឡាដំបូងនៅក្នុងប្រជាចក្រកម្ពុជាបាទដែលជាការប្រកួតលក្ខណៈ MMA បាទនេះជាការជួបគ្នារវាងកីឡាករបង្គោលក្រហមរបស់កម្ពុជាយើងបាទឈុនលីស្លៀកខោពណ៌ខ្មៅបាទជាមួយនឹងកីឡាករ Zulu Zulu Boy មកពី Africa ខាងត្បូងបង្គោលខៀវស្លៀកខោពណ៌សបាទលោកថោងប្រសើរយើងឃើញថាការប្រកួតកម្ពុជាអ្នកប្រយុទ្ធនេះភាគច្រើនបងយើងក្បាច់សេរីយើងមានភ្លេងអមប៉ុន្តែការប្រកួតនៅពេលនេះគឺអត់មានភ្លេងអមទេបាទហើយការប្រកួតដូចដែលលោកម៉ាសេរីបានជម្រាបជូនអញ្ចឹងបាទគឺធ្វើការប្រកួតម៉ាសេរីតែម្ដងបាទបាទគឺទោះបីជាប្រកួតលក្ខណៈឈរបាទអង្គុយដេកបាទគឺថាបន្តការប្រកួតទៅដែរលុះត្រាតែដៃគូម្ខាងទៀតនឹងសុំចោះចាញ់ទៅលោកអញ្ញាកដាធ្វើការបញ្ឈប់ការប្រកួតនេះបាទសូមបញ្ជាក់សារជាថ្មីថាការប្រកួតនេះគឺមានរយៈពេលចំនួន5នាទីមានតែ3ទឹកទេប៉ុន្តែអូជង្គង់ហោះរបស់ឈុតឈុនលីលយមែនតែនកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាបាទដែលធ្វើដំណើរមកពីខេត្តពោធិ៍សាត់សិក្សានៅសាលាគុនឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់បាត់ពីសោតបាទដោយលោកម៉ាសេរីគាត់បានជម្រាបអញ្ចឹងលើសគ្នាតែម្ដងទេ Zulu Boy វាយ3ដងឈុតឈុនលីវាយបាន2ដងហើយការប្រកួតនេះគឺធ្វើឡើងមាន2គូបាទកាប់ពីខាងក្រោម Zulu Boy បាទសិតតែជាអ្នកបាត់ពិសោធន៍ថ្មីដូចគ្នាក៏ហើយក៏មិនដែរប៉ះគ្នាដែរផងដែរបាទមួយធ្វើដំណើរមកពីអាហ្វ្រិកខាងត្បូងអីយ៉ាទាត់ពីខាងក្រោម Zulu Boy ឈុតឈុនលីជង្គង់ហោបាទបាទការប្រកួតរិញបដាលសេរីគឺទីលានតូចទេប៉ុន្តែរិញនេះគឺធំមែនតើបាទ Zulu Boy ដើរចូលតាត់ជើងស្ដាំមួយក៏ប៉ុន្តែដួលលើឱកាសរបស់ឈុនលីបាទថែមតែបានតែជង្គង់ឆ្វេងបាទចូលទៅចាប់អោបអោបកំបោចដួលបណ្ដាដួលគឺរឿងសុយធំហើយបាទក៏ប៉ុន្តែឈុនលីខំព្យាយាមកាច់ក្លេទៅលើ Zulu Boy វិញបាទយកជើងគ្រៀកតែមួយទៀតខណៈដែល Zulu Boy ខំប្រឹងរើឡើងមកខាងលើដើម្បីវាយសម្រុកទៅលើផ្ទៃមុខក៏ប៉ុន្តែឈុនលីយ៉ាងណាក៏គៀកកជាប់ដែរបាទមិនឲ្យ Zulu Boy នេះងើបឡើងមកវិញទេបាទ Zulu Boy ព្យាយាមរើបំរាស់បាទរើដងខ្លួនចេញក៏ប៉ុន្តែកនៅគ្រៀកជាប់ឃើញអោកគ្នាយ៉ាងនេះមិនមែនស្រឡាញ់គ្នាទេបាទសំខាន់គឺប្រយ័ត្នមែនតើអ្នកនៅខាងក្រោមតើអ្នកនៅខាងលើគេសកត់ជាប់ប្រើកែកអុកសម្រុកចុះមកគឺអាចនឹងគ្រោះថ្នាក់មែនតើបាទចាប់ដើមចូលបដាបដាឲ្យ Zulu Boy ឈុនលីក៏ព្យាយាមក៏លាស់ខ្លួនឲ្យរួចផុតពីតំបន់ដែរ Zulu Boy សកត់ពីលើផងដែរបាទបាទមិនបនគ្រោះថ្នាក់ដែលត្រូវគេកាត់ចោលនោះទេបាទក៏មិនដែរអូយកែងអុកលើផ្ទៃមុខបាទព្យាយាមរងជាប់នេះបាទការប្រើកែងជើងចូលមាត់ហ្នឹងក៏យើងធ្លាប់បានឃើញដូចម៉េចបាទគឺមួយជើងគឺល្បេះមាត់ចេញមកតែម្ដងបាទមាត់ចេញឥឡូវកែងកែងបាទវាយឆ្វេងថែមស្ដាំឆ្វេងថែមស្ដាំទៅលើផ្ទៃមុខបាទជន់លីព្យាយាមរើបំរាស់បាទរើបំរាស់យ៉ាងម៉េចរួចបាទគេអង្គុយលើយ៉ាងនេះទៅហើយបាទឆ្វេងម្ដាយចូលក្បាលវាយស្ដាំថែមទៀតបាទចោះចាញ់បាត់ហើយជន់លីគាត់គោះគឺសុំចោះចាញ់បាត់ហើយបាទការប្រកួតគឺបាទគឺជ័យជំនះបានទៅលើកីឡាករ Zulu Boy បង្គោលខៀវដោយឈុតឈុនលីគាត់សុំគោះបាទគោះតាប់តាប់ពីសុំចោះចាញ់បាទដោយសារតែគាត់មិនអាចទ្រាំទ្រនឹងកម្ដាប់ដៃរបស់កីឡាករ Zulu Boy បានបាទបាទទស្សនារូបភាពយឺតយឺតសាជាថ្មីម្ដងទៀតបាទការថែមឆ្វេងថែមស្ដាំឲ្យកែងបាទធ្វើឲ្យឈុនលីមិនអាចបន្តការប្រកួតទៀតបានទេបាទនេះគឺជាបទពិសោធន៍ថ្មីបាទថ្មីស្រឡាងតែម្ដងសម្រាប់វិស័យកីឡារបស់ព្រះរាជាកម្ពុជាយើងចាកកីឡាករ Zulu Boy ទទួលបានជ័យជំនះដោយគូប្រកួតសុំចោះចាញ់នៅក្នុងទឹកទី1
បាទដូច្នេះទឹកទី1ដែលចំណាយធរៈវិលាត្រឹមតែជាង3នាទីបាទគឺស៊ូលូបយមកពីអាហ្វ្រិកខាងត្បូងបានទទួលជ័យជំនះក្នុងការប្រកួតនេះដោយសារតែកីឡាកររបស់កម្ពុជាសុំចោះចាញ់បាទយើងនៅមានគូមួយទៀតកីឡាទី3សម្រាប់យើងបាទគឺយើងរត់យើងសាកល្បងមើលយើងរត់រួចពីមួយទឹកកីឡានេះយើងមើលទៅហាក់ដូចជាគ្រោះថ្នាក់តែតាមការពិតពុំមានគ្រោះថ្នាក់ធ្ងន់ធ្ងរទេដោយសារតែចំណុចសំខាន់ចំណុចគ្រោះថ្នាក់ត្រូវបានហាម5អស់រួចទៅហើយអ្នកដួលឧបមាថាខ្ញុំយល់ឲ្យដឹងថាក្បាច់ភ័យខ្លាំងពេកអ្នកដួលបើសិនបើយើងដួលទៅលើតាពីទៅលើ floor ហ្នឹងហើយគឺអ្នកឈរពុំមានសិទ្ធិទាត់មុខទេទាត់បានតែខ្លួនដោយសារតែខ្លួនហ្នឹងអ្នកដេកគេមានដៃរងដែរអញ្ចឹងបើទោះជាទាត់ក៏គេមានដៃរងបានដែរការវាយទៀតសោតបើសិនបើគេយើងនៅពីលើគេជាប់គេមានសិទ្ធិវាយកែងបានឬក៏វាយចេះបានកែងបានបើថាកែងបែបរឿងប្រចិតកែងត្រង់ពីលើក៏គេមិនឲ្យកែងដែរជាពិសេសគឺកនឹងមុខកន្លែងដែលគ្រោះថ្នាក់បំផុតឬក៏ពីក្រោយគេមិនឲ្យវាយទេអញ្ចឹងក៏មិនមានគ្រោះថ្នាក់អ្វីដែរគូម្ខាងទៀតបើសិនបើយើងចង់បើយើងដឹងថាយើងទៅមិនរួចមានលក្ខខណ្ឌណាបើយើងទៅមិនរួចទៀះគេឲ្យលឿនទៀះគេសុំចោះចាញ់ឲ្យលឿនអញ្ចឹងយើងក៏អត់គ្រោះថ្នាក់អីដែរប៉ុន្តែបើយើងគិតថាគេវាយមកអត់ប្រសិទ្ធភាពអត់ឈឺអញ្ចឹងយើងអាចប្រកួតបន្តបានលឿនណាស់បាទកីឡានេះឥឡូវយើងឈានចូលដល់គូទី2ហើយមុននឹងឈានចូលដល់គូទី2ខ្ញុំបាទក៏សូមថ្លែងអំណរគុណម្ដងទៀតចំពោះអ្នកឧបត្ថម្ភកម្មវិធីកម្ពុជាអ្នកប្រយុទ្ធដូចជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស៊ីម៉ង់អូត